ចាជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំសូមណែនាំផលិតផលចាប្រចាំរោងចក្រលោកគ្រូសុទ្ធបរាណសុវិញហួរចាដំបូងនេះសូមណែនាំពី spirulina ចាស្រ ாய் សមុទ្របងប្អូនស្គាល់ហើយបងប្អូនកំពុងតែប្រើប្រាស់ក៏មានច្រើនណាស់មែននេះឥឡូវបានស្គាល់ច្រើនចុះបងប្អូនដែលប្រើស្រ ாய் សមុទ្រ spirulina នេះហើយឃើញថាសុខភាពគាត់ល្អចាល្អប្រសើរពីអ្នកដែលគាត់មានកម្លាំងខ្សោយអត់សូវដូចថាអត់សូវមានកម្លាំងធ្វើការងារឆាប់ហត់ព្រោះការងារអីមិនបានច្រើនអីហ្នឹងចាស់ចាស់ក៏គាត់ប្រើហើយគឺសុខភាពគាត់មាំមាំដូចក្មេងអញ្ចឹងចាអញ្ចឹងសម្រាប់ spirul ខាងរោងចក្ររបស់យើងគឺមាន2ប្រភេទចាមាន2ប្រភេទប្រភេទ super និង organic ដែលយើងហៅថាប្រភេទធម្មតានិងប្រភេទពិសេសចាអញ្ចឹងឥឡូវសូមណែនាំប្រភេទ super ដែលជាប្រភេទពិសេសប្រភេទពិសេសនេះគឺសម្រាប់អ្នកដែលមានបញ្ហាដូចថាគាត់រាំរៃយូខាយូឆ្នាំណាមានបញ្ហាសុខភាពគាត់សុខភាពគាត់មិនសូវមាំទាំអញ្ចឹងយើងត្រូវការផលិតផលណាដែលទៅគាស់ឬក៏ជួសជុលប្រព័ន្ធការពាររាងកាយចាចាំងថ្ងៃ